ៅធ្លាក់ខ្យល់ឲ្យបង្ខំក្នុងអរ៉ាណាត់ជួបពុំងីរត់ទៅឲ្យជួបកាត់
ឲ្យបងអោយចង់ទុំចូលស្ដីអើយតាមប្រពៃនេះចូលដល់អើម៉ែសូមអូនចាំបងអើយណាស្រុកមានមេកុំអោយព្រួលប្រហែចោលបានទៅដល់ឋាន